វីឡាតូលបែបអឺរ៉ុបដែលឈ្នះពានកិត្តិយសស្ថាបត្យកម្មមានការរចនាឆ្នាំជាគេប្រចាំឆ្នាំ2022ជាទស្សនវិជ្ជានៃការសាងសង់វីឡាតូលដ៏ប្រណិតបែបអភិជនដែលមានកម្ពស់3ជាន់មានបន្ទប់គេង5បន្ទប់ទឹក6មានរបងឯកជននិងមានទីធ្លាធំទូលាយជាមួយនឹងទីតាំងដែលមានសក្តានុពលខ្ពស់ប្រមូលផ្ដុំទៅដោយបណ្ដុំសហគមន៍អាជីវកម្មនៅក្នុងក្រុងព្រះសីហនុស្ថិតនៅតាមបណ្ដោយមហាវិថីមិត្តភាពចម្ងាយត្រឹមតែ3នាទីពីផ្សារលើក្រុងព្រះសីហនុរង្វង់មូលតោ2ជាពិសេសនោះគឺមានទីតាំងនៅជិតឆ្នេរអូត្រេសនិងឆ្នេរអូឈើទាលវីឡាតូលនេះត្រូវបានរចនាឡើងដោយប្រើផ្ទៃកញ្ចក់ដែលអាចទាញយកពន្លឺព្រះអាទិត្យឲ្យចេះចូលបានគ្រប់គ្រាន់នៅក្នុងគេហដ្ឋាននិងជួយកាត់បន្ថយការប្រើប្រាស់អគ្គិសនីហើយការរចនានៅខាងក្នុងវិញគឺបែប Minimalist ងាយស្រួលនៅក្នុងការតុបតែងលម្អមានភាពស៊ីវិល័យគួរឲ្យចង់រស់នៅជាមួយនឹងការបញ្ចុះតម្លៃពិសេសរហូតទៅដល់ 25,000 ដុល្លារនឹងការចាប់រង្វាន់ធំសរុបរហូតទៅដល់ជាង 10,000 ដុល្លារដែលនឹងប្រព្រឹត្តទៅនៅក្នុងពេលឆាប់ៗនេះតប្រញាប់ឡើងជាមួយនឹងលក្ខខណ្ឌបង់ប្រាក់ងាយៗគឺគ្រាន់តែកក់មុនចំនួន 2,000 ដុល្លារនិងរំលោះដោយគ្មានការប្រាក់រហូតទៅដល់18ខែវីឡាតូល Emota King នាំមកនៅបទពិសោធន៍នៃការរស់នៅប្រកបដោយភាពទំនើបនិងស៊ីវិល័យ